បាទសូមជម្រាបសួរពុកម៉ែបងប្អូនហើយសូមជម្រាបសួរប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសបាទហើយគណៈស្មារតីផងដែរបាទខ្ញុំបាទសូមធ្វើការឡាយចេញពីកសិដ្ឋាន400ដែលមានទីតាំងនៅក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីហើយថ្ងៃនេះគឺជាថ្ងៃសៅរ៍បាទស្អែកឡើងគឺថ្ងៃអាទិត្យបាទបន្ទាប់មកទៀតគឺថ្ងៃច័ន្ទបងណាបាទអញ្ចឹងសម្រាប់ជារៀងរាល់មួយសប្តាហ៍គឺមាន7ថ្ងៃបងបងគឺតែងតែធ្វើការងារដដែលជុំវិញថ្ងៃច័ន្ទរហូតទៅដល់ថ្ងៃអាទិត្យបាទអញ្ចឹងដើម្បីពង្រឹងសមត្ថភាពបើក៏ដូចជាដើម្បីការងារផ្សេងៗដើម្បីការចិញ្ចឹមជីវភាពគ្រួសារថ្ងៃនេះដែរក៏មានបងប្រុសមក3រូបប៉ុន្តែគាត់បានត្រឡប់ទៅវិញមួយរូបហើយហើយស្អែកហ្នឹងមក3រូបទៀតបាទគាត់មករៀនអំពីការធ្វើទូភ្ញាស់ដើម្បីគាត់អាចយកទូហ្នឹងបាទទៅលក់នៅតំបន់របស់គាត់បានឬក៏គាត់អាចច្នៃដើម្បីប្រើប្រាស់ជាលក្ខណៈគ្រួសាររបស់គាត់បានឬក៏គាត់អាចលក់បន្តចែកចាយទៅដល់ប្អូនគាត់បានបាទហើយទូនេះគឺបងប្អូនអាចច្នៃរៀនធ្វើដោយខ្លួនឯងបាទចង់ចេះចង់មានជំនាញបន្ថែមបងបងអាចមករៀនផ្ទាល់នៅកសិដ្ឋាន400សម្រាប់សមាជិកគឺដែលគាត់រៀនចាំមាត់អាចមករៀនបានថែមនៅទីនេះផ្ទាល់បងណាបាទអត់មានគិតប្រាក់ទេប៉ុន្តែថ្លៃធ្វើដំណើរហើយថ្លៃផ្សេងផ្សេងគឺបងអាចចេញខ្លួនឯងណាថ្លៃធ្វើដំណើរបាទសម្រាប់ការមករៀនផ្ទាល់នៅទីនេះហើយគាត់មកពីសៀមរាបបងប្រុសមកពីខាងកាចេះស្អែកមកពីខាងស្វាយរៀងហើយមកពីខាងភ្នំពេញហើយមកពីខាងកំពង់ចាម4អ្នកទៀតស្អែកថ្ងៃអាទិត្យបាទអញ្ចឹងនេះគឺការធ្វើទូភ្ញាស់ហើយទូភ្ញាស់នេះគឺទីផ្សារមានខ្ពស់បាទមានន័យថាទីផ្សារខ្ពស់សម្រាប់បងបងដែលគាត់ចិញ្ចឹមបាសីកីឡាដែលគាត់អាចយកទៅប្រើប្រាស់លក្ខណៈគ្រួសារសម្រាប់គ្រួសារគាត់ហើយគាត់អាចច្នៃបាទគាត់អាចច្នៃធ្វើម៉ូដអីផ្សេងៗបានថែមទៀតបាទហើយទូភ្ញាស់នេះគឺយើងធ្វើក្បាលបញ្ជាសេរីទំនើបហើយប្រព័ន្ធកង្ហារនៅក្នុងទូនេះគឺ3បាទកង្ហារនៅក្នុងទូនេះគឺ3បាទភ្លើងនិយាយរួមមិននិយាយថាពីរឿងខ្វះអុកស៊ីហ្សែនអត់មានទេគឺរៀបចំឲ្យមកហើយហើយសម្រាប់បងបងលក់ឡើងថ្លៃទេបាទហើយសម្រាប់បងបងខ្លះដែលគាត់អាចមករៀននៅទីនេះផ្ទាល់គាត់អាចមករៀនថែមរៀនមន់ហើយរៀនផ្នែកវិស្វកម្មអញ្ចឹងគាត់អាចរៀនថែមបាទគាត់មករៀនទាំងពីរបាទហើយបងប្រុសម្នាក់នេះគឺគាត់មកពីខាងកាចេះហើយគាត់រៀនខាងផ្នែកមន់ហើយនិងផ្នែកវិស្វកម្មគាត់ទៅមកដល់ល្ងាចដែរទេដល់ល្ងាចបរៀនគាត់ទៀតហើយស្អែកនៅធ្វើបន្ថែមទៀតឲ្យគាត់ហាត់ធ្វើខ្លួនឯងបាទហើយបងប្រុសគាត់មានជំនាញខាងជាងស្រាប់ហើយអញ្ចឹងគាត់អាចស្វែងយល់លឿនហើយគាត់អាចបានថតជាឃ្លីបខ្លះៗដើម្បីយកទៅធ្វើនៅទីតាំងគាត់នៅខាងសៀមរាបអញ្ចឹងគាត់អាចធ្វើហើយគាត់អាចលក់ចែកចាយនៅខាងតំបន់គាត់បានបាទសម្រាប់ព្រឹកមិញកូនមន់បានចេញប្រហែលជាទៅដល់គោលដៅហើយនៅទីរួមខេត្តកំពង់ចាមបាទចំនួន300កូនហើយមេបាពូចទៅខាងកំពង់ចាមដែរនៅខាងស្ទឹងត្រង់បាទចំនួនមេ20ហើយនិងបា5បាទត្រៀមបានចេញទៅដល់ហើយទៅដល់អត់ទាន់ឃើញគាត់ខលមកវិញទេបាទហើយសម្រាប់បងបងយើងដែលគាត់កំងបន្តទៀតគឺយើងនឹងរៀបចំឲ្យគាត់តាមនឹងទៀតប៉ុន្តែសម្រាប់បងបងខ្លះដែលគាត់នៅឆ្ងាយពេកពិបាកខ្ញាល់ដោយបងនៅខាងបាត់ដំបងគាត់កំង300បាទ300មិញគាត់ឆាតមក300ទៀតបាទបងនៅខាងស្ពានព្រៃតមាក់នៅស្ពានព្រៃតមាក់បងមូស្វាយតោ
គាត់កំង600បាទបងនៅខាងម្ដុំស្វាយអន្តរនឹងដែរឈៀងទៅស្ទឹងត្រង់បន្តិចឈៀងទៅផ្លូវស្ទឹងត្រង់បន្តិចគាត់កំង400បាទអញ្ចឹងនឹងរៀបចំជូនគាត់បន្តពីនឹងចប់ពី1ចូល1ចប់ពី1ចូល1ជុងកាបងខ្លះកំងបាន700ទៅ200សិនក្រោយមកទៅ300ជុងកាទៅសម្រាប់ទូនេះគឺមួយតម្លៃគឺមួយ110ហើយនឹងមួយ100ហើយនឹងមួយ80មួយ90ទៅតាមប្រភេទតម្លៃបងណាទៅតាមតម្លៃមានតម្លៃពី80រហូតដល់110បាទទូនេះឃើញតឡើងអញ្ចឹងទេតែពី3ថ្ងៃនេះគឺបញ្ចេញទៅអស់ហើយបងណាបញ្ចេញទៅអស់ហើយបាទឃើញពី3ថ្ងៃជួនកាលទៅមានបងបងខ្លះគាត់យកទៅ1យកទៅ2ឃើញប្រើល្អទៅគាត់អាចយកទៅបន្តទៀតបាទហើយសម្រាប់ការប្រឹក្សាយោបល់ពេលដែលបងយកទៅប្រើប្រាស់ទូព្រោះបងបងខ្លះក៏គាត់មានបាទហ្នឹងហើយអរគុណដែលឃើញគេមករៀនដល់កសិដ្ឋានបងដែរបងពេជ្របាទនៅខាងប្រៃវែងហើយគាត់ទទួលបានភាពជោគជ័យហើយគេទទួលស្គាល់គាត់ចាប់ផ្ដើមទទួលស្គាល់ច្រើនបាទដោយសារគាត់បានពង្រីកបរិងសមត្ថភាពគាត់ពីមួយថ្ងៃទៅមួយថ្ងៃការធ្វើរបស់គាត់ហ្នឹងគឺមានភាពប្រសើរឡើងហើយគាត់យកចិត្តទុកដាក់ខ្លាំងលើបច្ចេកទេសក៏ដូចជាការច្នៃប្រឌិតថែមទៅលើផ្នែកការចិញ្ចឹមរបស់គាត់អញ្ចឹងអត់មានអ្វីសំខាន់ជាងការច្នៃប្រឌិតខ្លួនឯងទេទោះបីជាយើងចេះប្រព័ន្ធណាក៏ដោយបើយើងច្នៃប្រឌិតខ្លួនឯងថែមធ្វើឲ្យយើងជួបកាន់តែជោគជ័យហើយដូចខ្ញុំបញ្ជាក់អញ្ចឹងការងារគឺបង្រៀនយើងការងារវាធ្វើឲ្យយើងនឹងអាចតស៊ូទៅលើវាប្រសិនបើយើងគិតថាការងារដែលយើងធ្វើហ្នឹងគឺល្អហើយទទួលបានកម្រៃហើយទទួលបាននៅលទ្ធផលមកវិញយើងប្រឹងបាទធ្វើទាំងអស់គ្នាបាទសម្រាប់បងបងខ្លះដែលគាត់មករៀនហើយខ្ញុំមិនមែនថានេះទេគឺដូចខ្ញុំបញ្ជាក់អញ្ចឹងអត់បាត់សិតនៅក្នុងការលក់ទេបងអាចលក់ធ្វើលក់នៅតំបន់ណាក៏បានណាអាស្រ័យលើការប្រឹងប្រែងរបស់បងបងបងបកាយទៀតចាំមន់ផងលក់ផងបងអាចទទួលបានមន់ផងបានទូភ្ញាស់ផងហើយបងអាចចេះតប្រព័ន្ធភ្លើងកាន់តែច្បាស់ទៀតនៅក្នុងការធ្វើទូភ្ញាស់នេះបាទទូភ្ញាស់នេះគឺមានទំហំធំបាទនេះគឺមានទំហំធំមែនតើហើយរៀបចំចេញជា2ថ្នាក់ណារៀបចំចេញជា2ថ្នាក់ហើយដូចនៅក្នុងនេះចឹងរៀបចំជា2ថ្នាក់ហើយប្រព័ន្ធកង្ហាល4នេះក៏ដាក់ខិតទៅខាងលើនេះបាទខិតខាងនេះខាងលើហើយប្រព័ន្ធកង្ហាលអូកង្ហាល3បាទអំពូលនៅក្នុងនឹង2បាទហើយយើងមានអត់ចាំបាច់ប្រើតែមួយម៉ែត្រពោះហើយទេគឺយើងចេញមកខាងក្រៅទាំងអស់ហើយមើលនៅខាងក្រៅទាំងអស់អត់ចាំបាច់ទេគឺប្រព័ន្ធនេះគឺដុំអ៊ីវលីសនេះធានាគុណភាពរបស់វាគឺប្រើរាប់ឆ្នាំអត់តាណាទេបាទអាចធានាថាជុំវិញ10ឆ្នាំអត់បញ្ហាទេសម្រាប់អ៊ីវលីសនេះបាទទូចមែនប៉ុន្តែប្រើបានច្រើនអាចដាក់ពងបានរហូតដល់ច្រើនមែនតើទូនេះបាទហើយប្រព័ន្ធបញ្ជាបាត់បើកបាទនៅខាងក្នុងហ្នឹងហើយនៅក្នុងប្រព័ន្ធនេះមានបងបងខ្លះក៏គាត់ទិញទៅក៏គាត់ប្រើទៅគាត់សួរច្រើនហើយក៏ខ្ញុំបានផ្ដល់យោបល់គាត់ច្រើនហើយបងបងខ្លះគាត់ថាក៏ប្រើទូហ្នឹងទៅអត្រាញាស់វាប្រសើរបងបងខ្លះប្រើទូហ្នឹងទៅជួបបញ្ហាអញ្ចឹងខ្ញុំផ្ដល់យោបល់គាត់ហើយគាត់ដូរកន្លែងនេះកែកន្លែងនេះឲ្យដកកន្លែងនេះអញ្ចឹងគឺគាត់អាចប្រសើរពីព្រោះទីតាំងនៃការភ្ញាស់ពងអត់ដូចគ្នាទេពីកន្លែងមួយទៅកន្លែងមួយតោះតែយើងយកស្ថានភាពហើយប្រាប់ពីប្រភេទប្រាប់ពីស្ថានភាពនៅតំបន់គាត់អាហ្នឹងបានអាចដឹងហើយគាត់អាចប្រើទៅអត្រាញាស់ពោះកានឡើងវិញបាទនេះគឺកង្ហាលបាទតូចខុសគ្នាដូចគ្នាកង្ហាល2នៅខាងក្រោមនេះដូចគ្នាណាបាទប្រព័ន្ធវិជាដូចគ្នាបាទអាស្រ័យលើបងបងឆ្នៃប្រឌិតថែមបងណាបងបានមើលឃើញហើយនៅក្នុងការឡាយនេះអញ្ចឹងអត់មានលក្ខទេបងអាចធ្វើបានហើយបាទបងបងខ្លះក៏គាត់អាចមើលឲ្យគាត់ធ្វើបានហើយណាអាស្រ័យលើភាពធ្វើការឆ្នៃប្រឌិតរបស់គាត់ថែមបាទ
ឹងបងបងអាចចង់ចាប់ជំនាញនេះអាចមករៀនតលបានសម្រាប់អ្នកដែលគាត់មករៀនតលធ្វើទូនេះតែម្ដងក៏តម្លៃ50តែប៉ុណ្ណេះបើបងរៀនផ្នែកមន់ហើយមករៀនផ្នែកនេះទៀតគឺអត់មានគិតប្រាក់ទេសម្រាប់ការរៀនមួយថ្ងៃបាទប៉ុន្តែបងរៀនច្រើនផ្នែកគឺយើងមានបង្រៀនឲ្យបងមាននៅកន្លែងស្នាក់នៅផ្ទាល់នៅទីនេះប៉ុន្តែគ្រាន់តែការស្នាក់នៅសមរម្យគឺអាស្រ័យលើបងមានន័យថាការស្នាក់នៅគឺអាចសម្រាប់នៅទីនេះបានបងណាគ្រាន់តែស្អាតមិនស្អាតកន្លែងល្អមិនល្អបងអាចសម្រាប់បានហើយសូមអធិស្ឋានផងដែរបាទហ្នឹងហើយបងអរគុណច្រើនអរគុណដូចគ្នាណាបាទសឹងសូមមកបន្តការប្រឹងប្រែងទាំងអស់គ្នាហើយឆ្នៃប្រដិតថែមទៅគឺយើងបានប្រសើរទាំងអស់គ្នាបងហើយសម្រាប់ខ្ញុំអ្វីគឺកើតចេញពីការខំប្រឹងប្រែងដល់ខ្លួនឯងមិនមែនកើតឡើងជោគជ័យកើតឡើងដោយសារអ្នកដតីគេមកជួយយើងគឺយើងត្រូវតែជួយខ្លួនឯងមិនចឹងជោគជ័យគោះបាទខ្ញុំហុចដៃទៅចាប់បងបងទទួលចាប់ដៃខ្ញុំហើយខ្ញុំទាញបងមកបងព្រមឡើងមកដែរនឹងយើងជោគជ័យទាំងអស់គ្នាប៉ុន្តែបើខ្ញុំទៅចាប់ដៃបងបងប្រាប់ថាអត់អីទេបាទហើយបងអត់ព្រមឡើងមកទេគឺបងនៅតែដដែលប៉ុន្តែបើបងព្រមងើបឡើងហើយបងដើរទៅខ្លួនឯងប្រឹងទៅខ្លួនឯងបងកាន់តែជោគជ័យទៀតបាទពេលដែលបងឡើងពីកន្លែងមួយចូលមកធ្វើការងារអាជីវកម្មនេះបាទណាយបងនេះក៏គាត់ទៅតែរៀនដែរបាទខ្ញុំចង់បានទូប្រាអគុយមួយលោកគ្រូបាទហ្នឹងហើយអូខេទូប្រាអគុយមានថ្ងៃនេះចេញទូអគុយមួយទៅខាងទូប្រាអគុយមួយទូអគុយដូចគ្នារៀងគឺដូចគ្នាទាំងអស់ប៉ុន្តែឥឡូវចេញទៅបាត់ហើយកុំអីថតបានប៉ុន្តែបើថាចង់បានគឺកំងឲ្យផ្ញើចូលចាស់មកខ្ញុំរៀបចំឲ្យស្អាតហើយបាទបាទបាទ2នេះប្រភេទចៅហ្នឹងហ្នឹងតលាក់ចោតមានអាទូលវិទូខ្ញុំណាអត់អត់ធ្វើធំហ្មងយើងកាត់វាបន្តិចមកលៀនឲ្យត្រង់មកអាចចាំនេះឲ្យត្រង់កាត់ខ្លីៗតែម្នាក់មាត់ហ្មងមានកត្រៃមួយកត្រៃនេះនេះកត្រៃនេះអត់ពុតតែមិនចាំពុតរុំអាហ្នឹងតលាក់ចោក្នុងរត់នេះទូចនេះមកនេះតលាក់ចោក្នុងរត់ទូចនេះមកហើយមូវិសនេះមកគឺវិសនេះដូចធំពេកទៀតបាទធំមើលអាវិសមួយទៀតណាមានវិសមួយទៀតណាទូចព្រឹកមិញគាត់បានរៀនមន់ហើយបាទនេះសម្រាប់តម្លៃមួយរៀលបាទមួយរៀលខ្លះខ្លះគេលក់មួយ5000ខ្លះខ្លះគេលក់មួយ6000ទៅតាមហ្នឹងបងបាទការលក់ដូរគឺអាស្រ័យលើការតិចគ្នាកង្ហាហ្នឹងខ្លះខ្លះគេលក់មួយ4រៀលខ្លះខ្លះគេលក់មួយ5រៀលអញ្ចឹងបាទខ្លះខ្លះគេលក់មួយ7រៀលតាមការតម្លៃហ្នឹងគឺអត់ដូចគ្នាបងកុំគិតថាតម្លៃដូចគ្នាព្រោះអ្នកលក់ខុសគ្នាសូម្បីតែលក់អូថាបើកន្លែងខ្លះគេលក់បកាសដូចគ្នាមួយកំប៉ុង2500កន្លែងខ្លះគេ class A តកតិចទៅគេលក់បាន3000បាទហ្នឹងគឺអញ្ចឹងវាមានកលឹះបន្តិចអញ្ចឹងបាទអូខេបងវណ្ណៈមិញគាត់បានផ្ញើវីដេអូមកឲ្យហើយចាំមើលខ្ញុំឆៃគាត់កូនមន់បានទៅដល់កន្លែងគាត់គ្រប់ចំនួនហើយគាត់ថតមកមានបញ្ហាតាមផ្លូវអត់ចាំមើលគាត់ឥឡូវគាត់បាញ់សារមកមិញហ្នឹងបាទអញ្ចឹងចាំមើលខ្ញុំចូលទៅមើលថែមបាទហើយគាត់ទិញពូលទៅ10ទៀតបាទគាត់ទិញពូលទៅ10បាទពូលអស់ហើយបាទពូលយកមកប្រហែល30-50គ្រាប់អីហ្នឹងផ្លែផ្លែអស់បាទអញ្ចឹងដោយសារខែនេះខែល្ងាហើយបងបងខ្លះគឺបាទប្រើអំពូលហើយបងបងខ្លះបើមិនទិញមិនចាំប្រើអំពូលយើងមានវិធីសាស្ត្រណានេះបងគាត់នៅកាចេះដែរគាត់នៅកាចេះដែរគាត់មករៀនហើយគាត់មានប្អូននៅខាងបាទសួស្ដីបងនៅខាងនេះសនៈនៅកូរ៉េហើយបាទប្អូនធ្វើការនៅកូរ៉េហើយប្អូនគាត់បានគ្រប់តរតាក់ទងការរៀនក៏ដូចជាការពង្រឹងសមត្ថភាពហើយបងដែលខលមកមួយទៀតអត់បានឃើញគាត់មកដល់ហើយជិះមកដល់ស្អែកឬក៏ខាងស្អែកដែលស្អែកថ្ងៃ
ថ្ងៃថ្ងៃច័ន្ទខ្ញុំជាប់រវល់ទៅភ្នំពេញមួយអាទិត្យបងណាអាស្រ័យផងហើយបើបានមើលក្នុង live នេះបងបងខ្លះចង់សួរអីសួរនៅពេលយប់ណាពេលយប់បើសិនជាថ្ងៃចាប់ពីថ្ងៃច័ន្ទទៅគឺនិយាយរួមខ្ញុំពរឹងសមត្ថភាពខ្លួនឯងថែមចាប់ផ្ដើមពីម៉ោង8រហូតដល់ម៉ោង11យប់រៀនគេហៅថារៀនទាំងថ្ងៃរៀនទាំងយប់ពីម៉ោង8ដល់ម៉ោង11យប់រយៈពេល5ថ្ងៃនៅទីក្រុងភ្នំពេញបាទហើយសំណួរសួរថាចុះគេរៀនអីក៏រៀនដល់ម៉ោងយប់ជ្រៅម៉ែពីម៉ោង8ដល់ម៉ោង12យប់ឬក៏11យប់គឺគេហៅថាវឹកហាត់ខ្លួនហ្នឹងណាវឹកហាត់ខ្លួនបាទរៀនថែមវឹកហាត់ខ្លួនបាទធ្វើឲ្យភាពតស៊ូរបស់យើងហ្នឹងគឺកាន់តែខ្ពស់ហើយការដាក់ចិត្តដាក់កាយធ្វើអាជីវកម្មរបស់យើងហ្នឹងក៏កាន់តែខ្ពស់ដែរអញ្ចឹងហើយបានការបង្វឹកហ្នឹងគឺមានរយៈពេលយូរចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង11យប់បាទបញ្ចេញពីកន្លែងការងារឬក៏បញ្ចេញពីកន្លែងរៀនមកអញ្ចឹងគឺបង្វឹកខ្លាំងហើយតាមពិតនៅក្នុងថ្ងៃនេះកំពុងទៅវៀតណាមហើយទៅវៀតណាមទៅរៀនថែមនៅវៀតណាមទៅសហការមួយដៃគូសំខាន់នៅវៀតណាមចប់ពីហ្នឹងគឺត្រឡប់ទៅខាងថៃទៅចាប់ដៃគូនៅខាងថៃដែលផ្ដោតសំខាន់លើបគាហើយនឹងបកងដៃវែងបាទអញ្ចឹងគឺរៀនរហូតបងណារៀនរហូតហើយអត់អាចថាកើតមកចេះទេតោះតែយើងប្រឹងរៀនហើយចំណេះដឹងតោះតែយើងរត់ទៅសិក្សាថែមហើយបរិថែមមកយើងអាចទទួលបានជោគជ័យបាទអញ្ចឹងទេយើងអត់អាចជោគជ័យទេបងណាបាទការរៀនគ្មានដែនកំណត់ទេបាទគ្មានដែនកំណត់ទេនេះគឺតឡើងហើយអញ្ចឹងប្រហែលជាស្អែកហ្នឹងតឡើងហើយ4 5ហ្នឹងហើយបាទនេះស្អែកតឡើងហើយ4 5នេះបាទអឺបងឃើញអាទូចទូចនេះគឺវេចខ្ចប់មិនទុងឲ្យគេណាបងទុកវេចខ្ចប់មិនទុងឃើញទូចទូចនេះទុកវេចខ្ចប់មិនទុងវេចខ្ចប់អាសូឡាហើយប្រភេទធុងស្នោនេះអត់មានមកទឹកអីទេគឺថ្មីតែម្ដងណាវេចខ្ចប់ជូនគាត់បាទ2គីឡូក៏ផ្ញើឲ្យ1គីឡូក៏ផ្ញើឲ្យផ្ញើបាន25ខែក្រុងអាសូឡាណាបងបាទអញ្ចឹងទាំងតុងបាទទាំងអាសាឡាគឺផ្ញើបានគ្រប់ខេត្តក្រុងអត់បញ្ហាទេបកងសម្រាប់មេបាពូជផ្ញើបានគ្រប់ខេត្តក្រុងបងណាបាទហើយសម្រាប់កូនមើលដែរទីតាំងនៅខេត្តណាខេត្តណាបើឆ្ងាយពេកចុងកាលផ្ញើវាមានបញ្ហាព្រោះធ្លាប់មានបទពិសោធន៍ក្នុងការផ្ញើទៅឆ្ងាយឆ្ងាយជួបបញ្ហាខ្លះដែរហើយរាល់បញ្ហាទាំងអស់គឺត្រូវបានជជែកដោះស្រាយទាំងអស់ហើយផ្ញើជូនគាត់សារជាថ្មីដើម្បីឲ្យគាត់នឹងប្រឹងប្រែងនៅក្នុងការចិញ្ចឹមឬក៏មានទឹកចិត្តនៅក្នុងការចិញ្ចឹមឲ្យជួយព្រឹក្សាយោបល់គាត់ថែមបាទមានតុលវិទូទូញអូលោកគ្រូមកភ្នំពេញនៅម្ដុំណាណានៅមុខបាក់ទូកបងណានៅបាក់ទូកនៅមុខបាក់ទូកណាបាទអញ្ចឹងនៅមុខបាក់ទូកថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃពុធថ្ងៃសុក្រថ្ងៃសៅរ៍អឺថ្ងៃធ្វើថ្ងៃសុក្រឯងបាទ5រៀន5ថ្ងៃ4យប់បាទ5ថ្ងៃ4យប់រៀនទាំងយប់រៀនទាំងថ្ងៃដើម្បីពង្រឹងសមត្ថភាពថែមបាទអឺអត់មានអ្នកណាថារៀនហើយច្បាស់ហើយចេះប្រកប 100% ទេព្រោះការរៀនវាមានការបត់បែនរហូតការណាមានការប្រែប្រួលអាកាសធាតុរហូតគឺអ្នកត្រូវតែរៀនរហូតបងមើលសញ្ញាបត្រដែលខ្ញុំបិទនៅទីនេះគឺសញ្ញាបត្រខ្ញុំគឺច្រើនមែនទែនបាទប៉ុន្តែខ្ញុំនៅតែរៀនថែមហើយខ្ញុំតែសិក្សាថែមហើយខ្ញុំនៅតែតស៊ូថែមហើយអត់អាចកំណត់ថារៀនប៉ុណ្ណឹងហើយចេះទេអត់ទេអត់មានណារៀនហើយចេះគឺកាន់តែឆ្ងល់កាន់តែរៀនគឺកាន់តែធ្វើឲ្យយើងនឹងមានគំនិតឆ្ងល់ច្រើនហើយយើងអាចសិក្សាច្រើនពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យយើងមានគំនិតក្នុងការច្នៃប្រឌិតកាន់តែខ្ពស់បាទអូច្រឡំអត់ញាប់ភ្លើងមួយទៀតបងអានេះដោតជាមួយគូនឹងនឹងពីរបាទដល់មូសាថ្មីជាប់មួយអត់ទេមូអាទូចនេះចឹង
ទៀតមួយនេះចាញ់ហើយនេះអញយកនេះទៅញុកចូលនឹងវិញខ្សែភ្លើងនឹង2ណាស់ញុកតាមអាហ្នឹងមូនហ្នឹងរុនមួយរុនវិញចូលគ្នាហើយចាំកាត់វាឲ្យញុកចូលសោះថ្មីបាទហ្នឹងហើយញុកដូចគ្នាញុកចុះនេះបាទបាទអោបគ្នាលាក់អង្គុយលាក់អង្គុយបាច់ដោះបានទេបងដោះតាដាក់កាត់មែនដោះបានដោះតែហ្នឹងផ្លិចមិនអត់មានបោកដកទេអត់ទេមែនអង្គុយបាទនេះទូបាទអរគុណច្រើនមិញបងនៅខាងមិញគាត់បានខលមកដាច់បន្តិចហ្នឹងគឺបងនៅខាងកំពង់ឆ្នាំងគាត់បានទទួលរំទងហើយបងនៅកំពង់ឆ្នាំងគឺគាត់បានទទួលរំទងហើយបាទមិញហ្នឹងគាត់ខលមកម្ដងមិញបងនៅកំពង់ចាមក៏គាត់បានទទួលកូនមន់ដែរមិញហ្នឹងហើយនៅតែបងនៅខាងស្ទឹងត្រង់មួយទៀតកំពង់ចាមដែរទទួលមេបាពូជបន្តទៅតាមហ្នឹងបាទបាននេះលក្ខណៈកណ្ដាលបងយើងឆ្នៃវាកាន់តែមានរូបរាងស្អាតទៀតបងបាទនេះឆ្នៃឲ្យកាន់តែរូបរាងស្អាតទៀតឃើញទេបងមើលទៅស្លាក់តែងតែម្ដងបាទហើយបិទកាវជាប់តែម្ដងបងណាអត់មានថាងស្ដាយទេបិទកាវជាប់តែម្ដងមានជាប់ជ្រុលខ្លាចតែជាប់ជ្រុលវិញចង់ជាចង់កាវវិញអត់ឲ្យកម្រើកទៅណារួចទេបងផ្ញើអត់មានលបេះទេបាទលើកលែងតែមានសម្ពាធដាក់ឲ្យធ្ងន់លើហ្នឹងអាហ្នឹងបានប្រេះឡើងវិញណាព្រោះលោកលីងដឹងហើយឡើងស្នោមិនមែនរបស់អើខ្លះក៏នៅតែបែកដែរតែបិទមកជាប់តែម្ដងណាបាទបិទមកជាប់តែម្ដងបាទនេះចោះហើយហើយដាក់ហើយនៅតែបន្តប្រព័ន្ធនេះទេទុកបរិញ្ញគាត់តប្រព័ន្ធល្ងាចបន្តិចគឺបរិញ្ញគាត់តហើយគាត់អាចធ្វើឆ្នៃខ្លួនឯងបានហើយរៀនធ្វើខ្លួនឯងបាននៅពេលល្ងាចបន្តទៀតបាទទូនេះបើស្អែកនឹងមក3អ្នកទៀតគាត់មករៀនថែមទៀតអាចហើយអស់ហើយនៅក្នុងហ្នឹងបញ្យលថែមធ្វើថែមបាទអាយមានទូមួយនៅខាងណាគឺឆ្នៃថែមព្រោះទូហ្នឹងគាត់ធ្វើទៅមានបញ្ហាបន្តិចណាហើយគាត់យកមកឲ្យខ្ញុំឆ្នៃធ្វើនេះទូនេះទូរបស់គេទេប៉ុន្តែខ្ញុំយកមកឆ្នៃធ្វើបាទយកមកធ្វើឲ្យគាត់ដោយសារគាត់ថាអត់ញាស់ទេអញ្ចឹងគាត់ក៏ផ្ញើទូហ្នឹងមកខ្ញុំដើម្បីឲ្យខ្ញុំជួសជុលទូហ្នឹងឲ្យគាត់បាទដើម្បីឲ្យគាត់យកទៅប្រើវិញបាទនេះតទូនេះបាទបាទអញ្ចឹងអានេះគឺខ្ញុំបញ្ជាក់អតិណាទូនេះគឺខ្នាតតូចហើយអានេះខ្នាតធំបាទអានេះរៀងខ្នាតធំទូស្នោមានតម្លៃពី80ទៅដល់110ហ្នឹងណាទូហ្នឹងបាទខុសគ្នាខុសផ្នែកផ្សេងៗបន្តិចហ្នឹងហើយបងអរគុណច្រើនខ្ញុំសូមបញ្ចប់ធ្វើការ live ប៉ុណ្ណឹងអធិស្ឋានចង់បានសូមឆាតមកផ្ទាល់ណាបងនៅខាងកញ្ចេះបាទបងអាចឆាតមកផ្ទាល់ឬក៏ខ្ញុំនឹងចូលមើលនៅក្នុង profile និងឆាតទៅបងផ្ទាល់បងណាបាទអរគុណច្រើនហើយសូមឲ្យទទួលបានជោគជ័យទាំងអស់គ្នាលើផ្នែកអាជីវកម្មការចិញ្ចឹមបាសីនេះក៏ដូចជាការចិញ្ចឹមសត្វផ្សេងៗហើយនិងផ្នែកកសិកម្មផ្សេងៗសូមឲ្យបានទទួលជោគជ័យទាំងអស់គ្នាបងណាបាទអរគុណច្រើន